បងមិនស្រកគីឡូលឿនខ្លាំងម៉េះមួយរយៈមុនឃើញបងធាត់ខ្លាំងណាស់50គីឡូចិត្ត60គីឡូ55អាពេលមកវឹកដំពងបងប្អូនគ្នាខ្ញុំញ៉ាំច្រើនខ្លាំងមែនតើឡើងទៅដល់57គីឡូទៅស្រកបាន2គីឡូប៉ុន្តែឥឡូវហ្នឹងបងប្អូនដឹងថាខ្ញុំស្រកនៅសល់ប៉ុន្មានទេនៅសល់ត្រឹមតែ48គីឡូតែប៉ុណ្ណោះនិយាយពីថាស្រកគីឡូខ្លាំងមែនតើរយៈពេលខ្លីណាបើសួរថាខ្ញុំស្រកគីឡូរយៈពេលប្រហែលបងប្អូនដឹងហ៎គឺខ្ញុំត្រឹមតែរយៈពេលដូចជាត្រឹម10ថ្ងៃទេគឺខ្ញុំស្រកទៅដល់7គីឡូអូនិយាយមែនខ្លាំងណាស់ណាមិនបាច់ថាទៅបូមខ្លាញ់ទៅធ្វើអីទេមកបងប្អូនអ្នកណាដែលគាត់មានបញ្ហាធាត់ឡើងគីឡូឡើងខ្លាំងហើយចេះតែញ៉ាំអីច្រើនទៅធ្វើយើងដុសក្បាលពោះមកញ៉ាំជាមួយនឹងផលិតផលកាហ្វេសម្រាប់រាង AK7 នេះអូយលក់ដាច់យកបងប្អូនគ្នាផ្ទុះទីផ្សារខ្លាំងមែនតើរតាស្តុកលក់ឲ្យតំណាងចែកចាយអត់មានទេជាមួយនឹងផលិតផល collagen កាហ្វេ AK7 ណាបងប្អូនបងប្អូនញ៉ាំជាមួយនឹងកាហ្វេហ្នឹងមួយថ្ងៃ4កញ្ចប់ព្រលឹមឡើងដូចខ្ញុំខ្ញុំនេះខ្ញុំទៅមានការនៅខាងក្រៅខ្ញុំដាក់មកតាមខ្លួនពួកខ្ញុំអត់បានញ៉ាំនៅផ្ទះខ្ញុំឆុងញ៉ាំព្រលឹមឡើង2កញ្ចប់ហើយបើស្អែកឡើងអញ្ចឹងបាត់ជើងបានស្រួលខ្លាំងមែនតើហើយបើអ្នកណាដែលគាត់ញ៉ាំច្រើនណាចាប្រហែលជា1ម៉ោង2ម៉ោងក្រោយគឺដឹងតែបត់ជើងចេញអស់ពីក្នុងពោះហ្មងហើយដោយទាំងជាតិខ្លាញ់នៅក្នុងខ្លួនយើងណាចាអ្នកណាដែលគាត់មានបញ្ហាខ្លាញ់លើសខ្លាញ់ច្រើនអីបងប្អូនមកញ៉ាំជាមួយនឹងប្រភេទកាហ្វេនេះមកវាជួយរំលាយខ្លាញ់រំលាយអាហារជាពិសេសអ្នកដែលគាត់មានបញ្ហាទឹកនោមផ្អែមទឹកនោមប្រៃលើសឈាមលើសជាតិស្ករក៏ញ៉ាំជាមួយនឹងផលិតផលកាហ្វេសម្រាប់រាង AK7 ហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺមានតាំងពីប្រភេទ collagen នៅខាងក្នុងនឹងឲ្យបងប្អូនគ្នាដើម្បីជួយថែរក្សាសុខភាពថែរក្សាសម្រស់ឲ្យបងប្អូនគ្នាក្មេងជាងវ័យទៀតស្គមហើយអត់មានធ្វើឲ្យបងប្អូនគ្នាស្លក់ខ្មៅស្អាប់ស្បែកអីណាអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងរាងស្អាតណាកុំភ្លេចមកញ៉ាំជាមួយនឹងផលិតផលកាហ្វេសម្រាប់រាង AK7 ទាំងអស់គ្នាមកចាំបានរាងស្អាតលើឡើងណាបងប្អូនវឺតវឺតណាជាមួយនឹងផលិតផលកាហ្វេ AK7 នេះបងប្អូនចង់បាន10កាហ្វេហ្នឹងឯងបើចង់បានណាបងប្អូនគ្នាchat ចូល page មកចាតែខ្ញុំតិចអឺខ្ញុំលក់ឲ្យបងប្អូនគ្នា5ប្រអប់ខ្ញុំថែម10ទឹក